រឿងទៀតនេះរឿងនេះធ្លាប់ទេសហើយប៉ុន្តែវគ្គមុនដូចជាវែងជាងនេះរឿងដដែលហ្នឹងទេតកតងជាដកទី2នេះឈ្មោះគោធៈជាដកគោធៈបែរតែម៉េចញោមគោធៈគោធៈណាគេយកបល័យទៅលេងណាគោញាក់វិធីគោញាក់វិធីបែរតែម៉េចណាគោញាក់វិធីគោញីពធៈអីចឹងណាណាគេយកបល័យទៅលេងនេះជាឈ្មោះរបស់សត្វទន្សងនិយាយសង្ខេបតិចទៅមិនពិស្ដាអីទេរឿងហ្នឹងវែងដែរប៉ុន្តែញាតិញោមធ្លាប់ស្ដាប់ហើយព្រះអង្គប្រពចំពោះភិក្ខុមួយអង្គហ្នឹងលោកចូលចិត្តកុហកចិត្តកុហកមានអ្នកធ្លាប់កុហកទោះបីជាទៅជាលោកហើយក៏នៅតែកុហកដែរព្រះអង្គសម្ដែងថាអតីតកាលព្រះពោធិសត្វកើតជាសត្វទន្សងមានកម្លាំងខ្លាំងនៅក្នុងព្រៃមួយមានតបោះទ្រុសិលមួយហ្នឹងទៅសាងបណ្ឌសាលានៅមិនឆ្ងាយពីព្រះបរមពោធិសត្វទេហើយព្រះពោធិសត្វតែក្រោកចំណីទៅឃើញបណ្ឌសាលាឃើញតបោះចឹងទៅក៏គិតថាជាអ្នកមានសិលក៏ចូលទៅថ្វាយអង្គមតបោះរាល់ថ្ងៃរាល់ថ្ងៃចេញទៅថ្វាយអង្គមចូលវិញក៏ថ្វាយអង្គមសម្រាប់នៅក្នុងរុនដំបូកមួយសម័យថ្ងៃមួយតបោះហ្នឹងទៅបិណ្ឌឯណាទេគេប្រគេនដឹងសម្លអីឡងបញ្ជូជូសងមកទន្សងសួរគេសាច់អីសាច់ទន្សងអីឆ្ងាញ់ណាស់ហ្នឹងឯងនឹកឃើញនៅក្បែរអាស្រមអញមានសត្វទន្សងមួយអញ្ចឹងទៅគិតធ្វើសត្វទន្សងនឹងម្ដងណាទៅសុំអាគ្រឿងសម្លគេមកគ្រឿងទេសសុំគ្រឿងទេសគេមកយកទៅដើម្បីរៀបចំមានទឹកដោះជូរទឹកដោះថ្លាអីគ្រឿងទេសអីហ្នឹងយកទៅអាស្រមរុំសពុតហើយស្រួលបួលពេលមួយព្រលឹមឡើងអត់ទៅបិណ្ឌទេថ្ងៃហ្នឹងយកអាដបងធំមួយរុំនឹងសពុតរបស់គាត់ហ្នឹងគុយថ្មឹងបាត់ភ្នែកព្រឹមមើលមកនៅសងហ្នឹងណាមនុស្សយើងតែមានអីប្លែកអាការៈក៏ប្លែកដែរមែនអត់បើប្រកដីធម្មតាអត់មានចម្លែកអីគឺសាមញ្ញធម្មតាយើងស្រួលសម្គាល់ណាស់ប៉ុន្តែបើមានអាការៈមិនស្រួលណាមួយគឺអេរិយាបថអាកប្បកិរិយានឹងប្រែប្រួលចំណាំអញ្ចឹងហ្នឹងក៏ព្រះអង្គបង្រៀនដែរអង្គបង្រៀនដែរមើលមនុស្សបើមិនស្រួលមើលអាកប្បកិរិយាអាត្មាចេះមើលមនុស្សខ្លះគេបរៀនគេថាអ្នកញៀនឆ្នាំហ្នឹងភ្នែកអាម៉េចអីអាម៉េចហើយដេកអាម៉េចអីអាម៉េចគឺមើលទៅដឹងថានឹងញៀនឆ្នាំហ្នឹងយើងគេមើលអាកប្បកិរិយាដឹងខុសប្រក្រតីថាតែខុសប្រក្រតីគឺមានបញ្ហាហើយចឹងទៅអង្គុយថ្មឹងប៉ុន្តែភ្នែកវិញដៀងរហូតចឹងណាដូចក្លាប់ចុះក្លាប់ឡើងចឹងណាអត់ស្រួលហើយញោមចំណាំមើលមនុស្សណាទ្រង់កលិចចុះកលិចឡើងលិចចូលលិចឡើងស្រួលទេទាំងលោកក៏ដោយប្រសក់ក៏ដោយមើលក្នុងភ្នែកលេបឡាប់លេបឡាប់ហ្នឹងមិនស្រួលទេអញ្ចឹងទៅពោធិសត្វឃើញគេដូចតបោះហ្នឹងអាម៉េចចេះអាកប្បកិរិយានេះវាប្លែកប្រហែលជាបានសាច់អីប្រហែលនឹងអញគិតអញ្ចឹង បើចឹងអត់ចូលទៅចិត្តទេព្រោះដងចូលទៅចិត្តថ្វាយគុំថ្ងៃហ្នឹងអត់ចូលទេដើរកវ៉ែលមកជុំទៅខាងក្រោមខ្យល់ទៅធំក្លិនអីតបោះនេះជាប់ជំពាក់នឹងរសជាតិសាច់ទន្សដឹងមកអញ្ចឹងបាទសត្វគ្នាវាដឹងក្លិនណាដូចណាធ្លាប់បរិភោគសត្វឆ្កែអញ្ចឹងណាពួកឆ្កែដឹងណាឆ្កែព្រុសមកអត់ចូលចិត្តឆ្កែហ្នឹងវាស្អប់វាអត់ចូលចិត្តពស់ក៏អញ្ចឹងដែរអ្នកបរិភោគសាច់ពស់ពស់គ្នាវាក៏អត់ចូលចិត្តយើងដែរមានធំក្លិនដឹងអានេះធ្លាប់ស៊ីពស់ខ្លាក៏អញ្ចឹងណាសត្វឆ្កែសត្វអីអញ្ចឹងគឺវាដឹងដឹងក្លិនអញ្ចឹងទន្សងដឹងបានធំក្លិនអូតបោះនេះចង់បរិភោគសាច់យើងចាអញ្ចឹងហើយក៏អាយ៉ែចូលហ្មងរត់ចូលទៅក្នុងដបោកឯនោះគ្រាន់តែឃើញទន្សងបែខ្លួនប្រងរត់ប៉ុណ្ណឹងទាញដបងបានដបងពីក្នុងសម្ពុតមកគប់ទៅចំកតុយចំកតុយបន្តិចទៅដល់គប់ហើយអញ្ចឹងទៅដល់គប់ខុសអញ្ចឹងក៏ថាគប់ខុសឯងខុសឯងរួចខ្លួនណាអីថាអញ្ចឹងគប់ខុសចឹងទៅបានពពោធិសត្វចេញពីក្នុងរុនដបោកមកឲ្យកតិចតិចអត់ហ៊ានចេញមកខ្លាំងទេបានថាអ្នកគប់ខ្ញុំខុសអ្នកឯងគប់ខ្ញុំខុសប៉ុន្តែអ្នកមិនខុសអបាយភូមិទេអត់ខុសចំហ្មងអ្នកមិនខុសអំពីអបាយភូមិទាំង4ឡើយចូលដបោកបាត់ទៅហើយចេញពីដបោកពូលធរទៀតពូលថាខ្ញុំស្មានថាអ្នកជាសមណៈបានជាខ្ញុំចូលទៅរកអ្នកជាអ្នកមិនសង្រួមអ្នកប្រហារខ្ញុំដោយដំបងដូចមនុស្សធម្មតាដែរដែលមិនមែនជាសមណៈគេគប់ណាមនុស្សធម្មតាគេឃើញសត្វអញ្ចឹងគេគប់អញ្ចឹងបើអ្នកគប់ខ្ញុំដែរអ្នកមិនមែនជាសមណៈទេដូចតែគេដែរហ្នឹងបានថាមនាតាបោះកម្លាំងប្រយោជន៍អ្វីដែលភ្នួងសក់របស់អ្នកប្រយោជន៍អ្វីដែលស្បែកខ្លាឃ្មុំរបស់អ្នកខាងក្នុងរបស់អ្នកសាំញ៉ាំដោយកិលេសអ្នកបោសរំលែងតែសរីរៈខាងក្រៅទេស្អាតតែក្រៅទេតែខាងក្រុងតែខាងក្នុងគ្រូតគ្រៀតសៅមកតបោះហ្នឹងស្ដាប់ចឹងហើយក៏បានពូលទៅទៀតថាណែនសងមកនេះមកត្រឡប់មកវិញមកបរិភោគបាយស្រូវសលៃនេះទៅប្រេងអំបិលរបស់យើងក៏មានដីផ្លៃរបស់អញក៏មានច្រើនដែរមកវិញមកលួងលោមនឹងសងមកវិញសងថាទេខ្ញុំសុខចិត្តទៅនៅក្នុងដំបូកជំរៅ100ជួរបរោះឲ្យជ្រៅទោះបីអ្នកឯងមានប្រេងអំបិលដីផ្លៃបណ្ណាក៏វាគ្មានប្រយោជន៍សម្រាប់ខ្ញុំដែរអានឹងអញ្ចឹងណាពេលខ្លះយើងមានរបស់ប្រសើរប៉ុន្តែដល់គេមិនត្រូវការមានប្រយោជន៍អត់អត់របស់យើងល្អប៉ុណ្ណាក៏ដោយបើគេមិនត្រូវការហើយគឺអត់ប្រយោជន៍ហើយដូចថាអើរឿងវាមានច្រើនណាស់ណាមានសពមានគ្រប់ប៉ុន្តែគេមិនត្រូវការអាហ្នឹងវិបាកចិត្តតាមនឹងទៅចិត្តលើកឧទាហរណ៍ច្រើនណាស់រឿងជីវិតរបស់សត្វលោករឿងជីវិតរបស់ប្រសក់របស់លោកអីរបស់ប្រសក់បានព្រះពោធិសត្វថាហើយប៉ុណ្ណឹងក៏គំរាមទៀតណែចដិលកោងចង្រៃថាចង្រៃទៀតប្រសិនបើអ្នកឯងនៅតែទៅនៅទីនេះទៀតខ្ញុំនឹងប្រាប់ពួកមនុស្សអ្នកស្រុកឲ្យដេញអ្នកឯងថាអ្នកឯងយីចោលហើយប្រយ័ត្នត្រូវតាគំរាមអញ្ចឹងបើនៅនឹងទៀតប្រយ័ត្នអ្នកស្រុកវាយ ណាព្រោះលឺអញ្ចឹងប្រចតែបោះខ្លាចកន្សងគម្រាមណារឿងនឹងក៏ចប់ទៅណាព្រះបរមសាស្តាព្រះអង្គនាំធម្មទេសនាមកសម្ដែងទៅប្រជុំជាតិដកទៅថាជាដលកោងក្នុងការនោះបានមកជាភិក្ខុកុហកដែលបួសក្នុងពុទ្ធសាសនាហ្នឹងចំណែកស្ដេចទន្សងក្នុងការនោះគឺតថាគតនេះឯងសូមអនុមោទនា។